បាទជម្រាបសួរពុកម៉ែបងប្អូនបាទនេះកាត់បានមកគ្រឿងថ្មីទេបងប្អូនណាទាំងយប់តែម្ដងបាទពុកម៉ែបងប្អូនបាទប្រភេទ Toyota Hilux Vigo បាទឆ្នាំ010ពុកម៉ែបងប្អូនបាទអូតូកាបេតាស់ឡានស្អាតឡានថ្មីបាទពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនដែលមានតម្រូវការឡានជិះជាលក្ខណៈគ្រួសារយកទៅប្រកបអាជីវកម្មឬក៏ពុកម៉ែបងប្អូនបាទចង់បានឡានចូលជាការចូលអីហ្នឹងបាទគឺមកកំ pl តែម្ដងពុកម៉ែបងប្អូនបាទនេះបាទ ជំនាញជូនបាទពុកម៉ែបងប្អូនយកមកដល់ថ្មីថ្មីក្តៅក្តៅហុយហុយតែម្ដងពុកម៉ែបងប្អូនបាទប្រភេទ Toyota Hilux Vigo បាទ010 Auto Capitec បាទពុកម៉ែបងប្អូនជាផ្នែកវិស័យងឹតបាទនេះពុកម៉ែបងប្អូនបាទ Hilux Vigo 010ឡានថ្មីបាទពុកម៉ែបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការចង់បានប្រភេទ pick up បាទឡានមួយសុទ្ធបាទនេះមកខាងនេះបាទពុកម៉ែបងប្អូនបាទ Toyota Hilux Vigo បាទមកដល់ក្តៅក្តៅថ្មីថ្មីហុយហុយតែម្ដងពុកម៉ែបងប្អូនបាទរីឯផ្លាកលេខវិញពុកម៉ែបងប្អូនបាទគឺសុទ្ធតែផ្លាកលេខកំងបាទពុកម៉ែបងប្អូនបាទភ្នំពេញ 2R 9គុណ99បាទបាទប្រភេទផ្លាកលេខកំងបាទពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនដែលមានតម្រូវការបាទអាចទំនាក់ទំនងមកលេខខ្ញុំផ្ទាល់បានបាទពុកម៉ែបងប្អូនបាទធានាឡានថ្មីជូនបាទពុកម៉ែបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការបាទអាចទំនាក់ទំនងមកលេខខ្ញុំផ្ទាល់បានបាទពុកម៉ែបងប្អូនបាទនេះមើលមកជុំបាទម៉ែបងប្អូនបាទ Hilux Vigo 010កង់ថ្មីពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនដែលមានតម្រូវការជាលក្ខណៈគ្រួសារបាទចូលចការចូលអីយកទៅប្រកបជាកម្មផ្សេងៗបាទអាចមកមើលផ្ទាល់បាននៅចាញ់នេះខ្ញុំបាទមិនថាពុកម៉ែបងប្អូនចង់ទិញដាច់វាយដូរបង់រំលោះបាទគឺបានមកកំ pl តែម្ដងពុកម៉ែបងប្អូនបាទបាទហើយនឹងមានឱកាសពិសេសមួយទៀតសម្រាប់ពុកម៉ែបងប្អូនបាទនៅខាងខ្លាំងយើងខ្ញុំគឺមាន promotion យ៉ាងពិសេសបាទពុកម៉ែបងប្អូនបាទគឺពុកម៉ែបងប្អូនទិញឡានពីឃ្លាំងបងប្អូនបាទឥឡូវនេះបាទខាងឃ្លាំងយើងខ្ញុំនឹងមាន free ជូនបាទបងគុណផ្លូវមក2025ជូនពុកម៉ែបងប្អូនភ្លាមភ្លាមតែម្ដងបាទពុកម៉ែបងប្អូនបាទនេះពុកម៉ែបងប្អូនបាទអញ្ចឹងអស់ក្តីបារម្ភសម្រាប់ពុកម៉ែបងប្អូនបាទទិញហើយយកជិះតែម្ដងរួចគុណផ្លូវមួយឆ្នាំទៀតបាទពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនបើមានចំណាប់អារម្មណ៍អាចទំនាក់ទំនងលេខខ្ញុំបន្ទាប់បានឬ chat តាម page ឬក៏ Telegram ឬក៏ call តាមលេខក៏បានដែរបាទពុកម៉ែបងប្អូនបាទសូមអរគុណ។